បងប្អូនអរគុណនេះគឺជាវីដេអូសកម្មភាពកងម៉ារីនរបស់សហរដ្ឋអាមេរិកកំពុងតែអូអូថំភីកាចាបាទឬក៏ហៅថា Marine One ដើម្បីត្រៀមដឹកជញ្ជូនត្រឡប់ទៅសហរដ្ឋអាមេរិកវិញក្រោយពីលោកប្រធានាធិបតីជូបៃដិនបានបញ្ចប់កិច្ចប្រជុំកម្ពុជាអាស៊ាននៅឯភ្នំពេញហើយវីដេអូនេះគឺជាសកម្មភាពរបស់លោកអតីតប្រធានាធិបតី Donald Trump ដែលលោកកំពុងធ្វើដំណើរឡើងលើអូថំភីកាចា Marine One ប៉ុន្តែនៅពេលនោះលោកឃើញមុខរបស់តប Marine ដែលកំពុងឈរចាំកំណប់លោកមុនលោកឡើងលើអូថំភីកាចាហ្នឹងជ្រុះលោកប្រធានាធិបតី Donald Trump ក៏បានទៅជួយរើសមុខនោះឲ្យពាក់ឲ្យទាហាន Marine ដែលឈរក្នុងពេលដែលទាហាន Marine កំពុងឈរកំណប់ប្រធានាធិបតីអញ្ជើញឡើងលើអូថំភីកាចា Marine One ហ្នឹងគឺគាត់អត់ហ៊ានងាកខ្លួនអត់ហ៊ានអីទាំងអស់ទោះបីជាមុខគាត់ជ្រុះក៏គាត់អត់ហ៊ានអង្គើខ្លួនយរងគឺគាត់មឹងម៉ាត់តែម្ដងបាទមុខជូរទៅហើយពេលលោកប្រធានាធិបតី Donald Trump យកមួកនឹងយន្តពាក់ក៏មួកនឹងនៅតែរបូតអញ្ចឹងណាបងប្អូនចំណែកឯវីដេអូនេះវិញគឺខ្ញុំចង់បង្ហាញអំពីសកម្មភាពរបស់លោកអតីតប្រធានាធិបតី Barack Obama ដែលពេលដែលលោកធ្វើដំណើរឡើង Marine One ប៉ុន្តែលោកភ្លេចកណប់ទាហាន Marine ដែលឈរចាំកណប់នៅមុនពេលដែលលោកឡើងឧត្តមភិកចៈហ្នឹងលោកក៏អញ្ជើញចុះមកវិញហើយទៅចាប់ដៃទាហាន Marine ដែលនៅចាំកណប់ហ្នឹងបាទនេះគឺគ្រាន់តែជាសកម្មភាព highlight មួយចំនួនដែលនិយាយអំពី Marine One អញ្ចឹង Marine One គឺជាអីគេបងប្អូនទាំងអស់គ្នាបងប្អូនអរគុណ Marine One គឺជារហស្សនាមរបស់ឧត្តមភិកចៈយោធាកម្រិតកំពូលហើយដែលជាឧត្តមភិកចៈប្រើប្រាស់សម្រាប់ដឹកប្រធានាធិបតីសហរដ្ឋអាមេរិកទៅគ្រប់ទីកន្លែងទាំងក្នុងស្រុកនិងក្រៅស្រុកឧត្តមភិកចៈហ្នឹងមែនទែនទៅគឺជាឧត្តមភិកចៈយោធាហើយដែលត្រូវបាន modify បាទយកទៅកែសម្រួលបន្ថែមលក្ខណៈបច្ចេកទេសដើម្បីធ្វើឲ្យវាកាន់តែមានភាពប្រណិតហើយនឹងអាចការពារប្រធានាធិបតីសហរដ្ឋអាមេរិកពីការវាយប្រហារដោយចៃដន្យណាមួយ Marine One គឺជាឧត្តមភិកចៈដែលមានពណ៌បៃតងចាស់បាទយើងហៅថាពណ៌ស្លាយលាយជាមួយនឹងពណ៌សបាទនេះគឺជាពណ៌អតសញ្ញាណរបស់អធំភិកចៈនៃប្រធានាធិបតីសហរដ្ឋអាមេរិកបងប្អូនអរគុណបាទបងប្អូនដឹងទេថាការប្រើប្រាស់អធំភិកចៈគឺជាមធ្យោបាយដែលត្រូវបានចាត់ទុកថាជាមធ្យោបាយមួយមានសុវត្ថិភាពនិងលឿនរហ័សមានសុវត្ថិភាពជាងមធ្យោបាយធ្វើដំណើរតាមរយៈក្បួនរថយន្តមែនតើនៅការធ្វើដំណើរតាមរយៈក្បួនរថយន្តគឺតម្រូវឲ្យមានក្បួនហើយនឹងការសម្រួលចរាចរណ៍ការការពារសន្តិសុខនឹងច្រើនប៉ុន្តែការធ្វើដំណើរតាមរយៈអធំភិកចៈគឺចាត់ទុកថាមានសុវត្ថិភាពហើយវាងាយស្រួលអត់សូវរញ៉េរញ៉ៃហើយมันមានបញ្ហាច្រើននៅក្នុងការរៀបចំប្រព័ន្ធសុវត្ថិភាពហើយនឹងចរាចរណ៍បងប្អូនអរគុណបាទជាទូទៅប្រធានាធិបតីសហរដ្ឋអាមេរិកធ្វើដំណើរតាមរយៈ Marine One នៅក្នុងដំណើរណាដែលមានរយៈចម្ងាយមធ្យមពលគឺដូចជាធ្វើដំណើរពីសេតវិមានទៅជួបប្រជុំពលរដ្ឋសហរដ្ឋអាមេរិកធ្វើយុទ្ធនាការអីផ្សេងៗនៅក្នុងទឹកដីសហរដ្ឋអាមេរិកហ្នឹងហើយឬក៏ធ្វើដំណើរពីសេតវិមានទៅកាន់ Joint Andrew Air Base ដើម្បីឡើងលើយន្តហោះ Air Force One ដើម្បីលោកប្រធានាធិបតីសហរដ្ឋអាមេរិកធ្វើដំណើរទៅកាន់កន្លែងទីយន្តឆ្ងាយឆ្ងាយនឹងអាចថាជាក្រៅប្រទេសឬក៏រត់តែនៅឆ្ងាយអញ្ចឹងបងប្អូន Marine One សម្រាប់លោកប្រធានាធិបតីជិះទៅផ្ទះលំហែប្រធានាធិបតីហៅថា Camp David ហ្នឹងដែលមានទីតាំងនៅក្នុងរដ្ឋ Maryland ហ្នឹងឯងអញ្ចឹងកងកម្លាំង Marine របស់សហរដ្ឋអាមេរិកគឺជាអ្នកទទួលខុសត្រូវនៅក្នុងការគ្រប់គ្រងជួសជុលនិងប្រតិបត្តិការដឹកជញ្ជូនបាទឬក៏គ្រប់គ្រងលើការដំណើរការទាំងអស់របស់ Marine One ហ្នឹងថាបានមួយហ្នឹងហៅថា Marine Helicopter Squadron 1ឬក៏ហៅជាអក្សរកាត់ថា HMH1 បាទចុះសួរថា Marine One ហ្នឹងមានប្រវត្តិយ៉ាងដូចម្ដេចដើមឡើយ Secret Service កងអង្គរៈរបស់ប្រធានាធិបតីអាមេរិកគឺមិនទាន់ទុកចិត្តហើយបដិសេធឲ្យប្រធានាធិបតីអាមេរិកហ្នឹងគឺជាឧត្តមភិកចៈទេដោយសារតែជំនាន់មុនគឺឧត្តមភិកចៈអត់ទាន់ទៅនៅដូចឡើយទេជាក់ស្ដែងដូចជាឆ្នាំ1957ដែលកាលនោះអាមេរិកមានប្រធានាធិបតីឈ្មោះថា Eisenhower លោកគឺជាប្រធានាធិបតីទី35ដែលកាលនោះលោកកំពុងតែសម្រាប់ហើយនៅកោះមួយដែលហៅ Rhode Island នៅឆ្ងាយគួរសមដែរពីរដ្ឋធានី Washington DC បងប្អូនអរគុណនៅពេលកំពុងសម្រាប់លំហែលេងស្រាប់តែមានបញ្ហាកើតឡើងនៅសេតវិមានពេលហ្នឹងគឺប្រធានាធិបតី Eisenhower ហ្នឹងគឺបញ្ញាត្រឡប់ទៅសេតវិមានវិញដើម្បីដោះស្រាយបញ្ហាបើលោកឆ្លងពីកោះហ្នឹងមកគឺលោកត្រូវជិះកប៉ាល់គឺ1ម៉ោងហើយត្រូវឡើងពីកប៉ាល់ឡើង Air Force One គឺជិះ45នាទីទៀតហើយចេញពី Air Force One ហ្នឹងនៅក្នុង Joint Base Andrew ហ្នឹងគឺត្រូវជិះឡាន20នាទីទៀតដល់ពេលអញ្ចឹងប្រធានាធិបតី Eisenhower ជំនាន់ហ្នឹងលោកបានស្នើឲ្យធ្វើម៉េចឲ្យមានការធ្វើដំណើរនឹងលឿនជាងហ្នឹងអញ្ចឹងពេលហ្នឹងគឺមានឧត្តមភិកចៈដែលប្រចាំការបាទប្រចាំការត្រៀមសម្រាប់ពេលមានអាសន្នគឺទៅយកលោកប្រធានាធិបតី Eisenhower ហ្នឹងពីកោះហ្នឹងមកឡើងមក Air Force One គឺចំណាយពេលតែ6នាទីទេបើជិះកប៉ាល់គឺ1ម៉ោងតែដល់ពេលជិះឧត្តមភិកចៈតែ6នាទីបងប្អូនខុសគ្នាឆ្ងាយណាដល់ពេលអញ្ចឹងទៅចាប់ពីពេលហ្នឹងមកលោកប្រធានាធិបតី Eisenhower ក៏បានបកគោលភារកិច្ចហ្នឹងឲ្យកង Marine របស់សហរដ្ឋអាមេរិកហ្នឹងគឺត្រូវរៀបចំនីតិវិធីក្នុងការប្រតិបត្តិដំណើរការគ្រប់គ្រងដឹកជញ្ជូនប្រធានាធិបតីដឹកជញ្ជូនតាមឧត្តមភិកចៈដែលហៅថា Marine One ហ្នឹងបាទហើយការជំនាន់មុនគេហៅថា ME1 បាទបងប្អូន
ូនអស់គ្នានេះគឺជា Marine One ចំនួនដំបូងហើយបងប្អូនបាទចំនួនហ្នឹងប្រើឧទ្ធម្ភាគចៈ Mac Bell UH 13C Knock បាទវាគឺជាឧទ្ធម្ភាគចៈចំនួនដំបូងសម្រាប់ដឹកប្រធានាធិបតីសហរដ្ឋអាមេរិកនៅចំនួនទសវត្សឆ្នាំ1957ហ្នឹងប៉ុន្តែការនឹងឧទ្ធម្ភាគចៈហ្នឹងនៅស្ថិតនៅក្រោមការគ្រប់គ្រងរបស់កងទ័ពជើងអាកាសរបស់សហរដ្ឋអាមេរិកនៅឡើយទេមិនទាន់បកលភារកិច្ចហ្នឹងឲ្យកង Marine របស់សហរដ្ឋអាមេរិកទេអញ្ចឹងកង Marine និងកងទ័ពជើងអាកាសហ្នឹងគឺខុសគ្នាបងប្អូនបាទបន្តមកទៀតឧទ្ធម្ភាគចៈក៏ត្រូវបានអាប់ក្រេដឡើងសេរីម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតបាទឧទ្ធម្ភាគចៈនេះគឺគេហៅ Sikorsky H34 បាទវាគឺជាឧទ្ធម្ភាគចៈយោធាបាទប្រើម៉ាស៊ីន Biston ហ្នឹងហើយវាផលិតឡើងដោយក្រុមហ៊ុន Sikorsky Aircraft បាទ Sikorsky Aircraft ហ្នឹងឥឡូវហ្នឹងគឺលក់ឲ្យក្រុមហ៊ុន Lockheed Martin ហើយ Sikorsky Aircraft ហ្នឹងគឺជាក្រុមហ៊ុនផលិតឧទ្ធម្ភាគចៈកាលពីជំនាន់ដើមប៉ុន្តែក្រោយមកទៀតនៅក្នុងឆ្នាំ2015ហ្នឹងគឺលក់ឲ្យក្រុមហ៊ុន Lockheed Martin មកជាក្រុមហ៊ុនផលិតយន្តហោះផលិតសម្ភារៈយោធាដ៏ទំនើបកំពូលរបស់សហរដ្ឋអាមេរិកចឹងបងប្អូនអរគុណបាទរហូតមកដល់ឆ្នាំ1962ទើបកង Marine បាន upgrade Marine 1ហ្នឹងជំនាន់ថ្មីទៅជាឧទ្ធម្ភាគចក្រប្រភេទនេះវិញគឺ VH3A Sea King បាទហើយក្រោយមកទៀតឡើងដល់សេរី VH3D ដែលអា VH3D ហ្នឹងគឺជាឧទ្ធម្ភាគចក្រដែលបងប្អូនឃើញប្រធានាធិបតីសហរដ្ឋអាមេរិកជិះញឹកញយជាងគេអញ្ចឹងបងប្អូនគឺអាឧទ្ធម្ភាគចក្រដែលមានរាងក្បាលរាងកទឹបហ្នឹងបាទអាហ្នឹងគឺ VH3D ហើយហើយមានឧទ្ធម្ភាគចក្រមួយទៀតដែលជា Marine 1ដូចគ្នាគឺ VH60N White Hawks អា VH3D នេះគឺត្រូវបានដាក់ឲ្យប្រើប្រាស់តាំងពីជំនាន់ឆ្នាំ1978បងប្អូនអរគ្នាហើយអា VH60N ហ្នឹងគឺត្រូវបានដាក់ឲ្យប្រើប្រាស់នៅឆ្នាំ1989អញ្ចឹងវាមានអាយុច្រើនហើយបងប្អូនរហូតមកដល់បច្ចុប្បន្នហ្នឹងគឺយ៉ាងហោចណាស់ក្រុមកង Marine ហ្នឹងគឺមានឧទ្ធម្ភាគចក្រ VH3D ដែលបងប្អូនឧស្សាហ៍ឃើញប្រធានាធិបតីជិះហ្នឹងចំនួន11គ្រឿងហើយនឹង VH60NS ហ្នឹងចំនួន8គ្រឿងដើម្បីបម្រើការដើរតួជា Marine 1ដឹកប្រធានាធិបតីហើយនឹងត្រាក់ដឹកនាំកពូរបស់សហរដ្ឋអាមេរិកអត់មាននរណាដឹងច្បាស់នោះទេអំពីសមត្ថភាពការពារខ្លួនរបស់ Marine 1បងប្អូនអ្នកនាងប៉ុន្តែគ្រាន់តែបច្ចុប្បន្នគេដឹងថា Marine 1គឺជាឧទ្ធម្ភាគចក្រកម្រិតកំពូលដែលមានអ្នកបើកហ្នឹង2នាក់ហើយនឹងអ្នកបច្ចេកទេសម្នាក់pilot ណា pilot 2នាក់ហើយនឹង chef crew នឹងម្នាក់ហើយមានសមត្ថភាពដឹកមនុស្សបាន14នាក់អា version បច្ចុប្បន្ននេះបងប្អូនហើយអាចបើកល្បឿនបាន259គីឡូម៉ែត្រនៅក្នុងមួយម៉ោងបើកបានរៀងយឺតដោយសារតែឧទ្ធម្ភាគចក្រនឹងគឺមានការ upgrade ច្រើនហើយវាមានទម្ងន់ធ្ងន់ជាងមុនអញ្ចឹងបងប្អូនបាទដោយសារតែដឹកមនុស្សច្រើនផងដែរបងប្អូនបាទដឹកមនុស្សច្រើនក៏ធ្វើឲ្យឧទ្ធម្ភាគចក្រมันអាចហោះបានលឿនដែរអ្វីមួយទៀតនោះគឺគេបាននិយាយថា Marine 1មានសមត្ថភាពនៅក្នុងការប្រឆាំងមីស៊ីលហើយនឹងអាចធ្វើដំណើរបានទាំងថ្ងៃទាំងយប់ហើយមានប្រព័ន្ធរ៉ាដាអីទំនើបហើយមានប្រព័ន្ធទំនាក់ទំនងទូរស័ព្ទដែលអាចធ្វើឲ្យប្រធានាធិបតីនឹងអាច call អាចទំនាក់ទំនងទៅថ្នាក់ដឹកនាំកពូលរបស់សេតវិមានថ្នាក់ដឹកនាំកពូលរបស់ក្រសួងការពារជាតិនិយាយចំទៅគឺអាចទំនាក់ទំនងដូចនៅសេតវិមានអញ្ចឹងបាទ Marine 1គឺអ្វីដែលពិសេសជាងគេដែលគេនិយាយសង្កត់ធ្ងន់លើ Marine 1បងប្អូនអ្នកនាងវាមានសម្លេងស្ងាត់នៅខាងក្នុងអញ្ចឹងសម្លេងនៅក្រៅវាលាន់ប៉ុន្តែនៅខាងក្នុងគឺស្ងាត់អញ្ចឹងហើយបានបងប្អូនចំណាំឃើញបងប្អូនដែលជិះអូតូភីកចាក់គឺត្រូវតែពាក់កាសដើម្បីកុំឲ្យមានសម្លេងរំខានហើយដើម្បីនិយាយគ្នា communication តាម radio វិញប៉ុន្តែ Marine 1គឺជាអូតូភីកចាក់ដែលស្ងាត់ដែលប្រធានាធិបតីអាចនិយាយគ្នាបាននៅក្នុងអូតូភីកចាក់ហ្នឹងហ្មងគឺស្ងាត់មែនតើបងប្អូនគ្រាន់តែលឺអូតូភីកចាក់ហោះលឺមេឃគឺលាន់ឡើងខ្ទោប៉ុន្តែនៅក្នុងហ្នឹង Marine 1គេនិយាយថាស្ងាត់ល្អហើយ we smooth បាទវាចោះចតក៏ smooth ហើយឡើងក៏ smooth ដែរអត់ធ្វើឲ្យប្រធានាធិបតីហ្នឹងគឺផើតពោះអីភ័យខ្លួនអីទេបងប្អូនណាបងប្អូនដឹងទេ Marine 1គឺកម្រហោះតែឯងណានៅពេលដែលហោះហើរយ៉ាងហោចណាស់មាន3គ្រឿងបាទជួនកាលអាចឡើងដល់5គ្រឿងមួយគ្រឿងគឺដឹកប្រធានាធិបតីហើយអាគ្រឿងផ្សេងទៀតដែលអមតាណាហ្នឹងគឺដឹកថ្នាក់ដឹកនាំជាន់ខ្ពស់ហើយនឹងកងអង្គរៈអញ្ចឹងពេលដែលហោះហើរ Marine 1តែងតែ switch គ្នាបាទបងប្អូនគឺដូរទីតាំងគ្នាទៅវិញទៅមកដែលធ្វើឲ្យភេរវជនឬក៏អ្នកណាដែលមានបំណងអាក្រក់ចង់វាយប្រហារលើអូថាំវិកាហ្នឹងគឺពិបាកស្មានមិនដឹងថាមួយណាដឹកប្រធានាធិបតីសហរដ្ឋអាមេរិកទេបាទបងប្អូនឃើញហើយនៅពេលដែលប្រធានាធិបតីសហរដ្ឋអាមេរិកអញ្ជើញឡើងលើ Marine 1គឺលោកតែងតែត្រូវបានកំណត់ដោយកង Marine បាទដែលឈរចាំបើកទ្វារបិទទ្វារអូថាំវិកាហ្នឹងហើយនៅពេលដែលចោះចតក៏កង Marine ហ្នឹងគឺត្រូវតែកំណត់ហើយជាទម្លាប់ប្រធានាធិបតីសហរដ្ឋអាមេរិកតែងតែកំណត់ទៅកង Marine ហ្នឹងវិញទៅទាហាន Marine ហ្នឹងវិញអញ្ចឹងបងប្អូនប៉ុន្តែពេលខ្លះក៏ផ្លេចដែរតួយ៉ាងដោយប្រធានាធិបតីបារ៉ាអូបាម៉ាពេលខ្លះទៅគាត់ផ្លេចហើយគាត់សុកចិត្តចុះមកវិញហើយទៅចាប់ដៃទាហាន Marine ដែលឈរចាំកំណត់ហ្នឹងអញ្ចឹងអាហ្នឹងគឺជាពិធីការរបស់គេមើលទៅអស្ចារ្យមែនតើហើយពេលដែលប្រធានាធិបតីសហរដ្ឋអាមេរិកទៅណាមកណាគឺ Marine 1គឺតែងតែត្រូវបានរៀបចំទុកមុនជានិច្ចអញ្ចឹងហើយបងប្អូនឃើញមុនពេលប្រធានាធិបតីជូបៃដិនជួយមកប្រទេសកម្ពុជា Marine 1គឺដឹកមកប្រហែលថ្ងៃមុនបាត់ទៅហើយ
រហូតមកដល់បច្ចុប្បន្នគឺ Marine One ពុំដែលមានគ្រោះថ្នាក់នោះទេបងប្អូនអ្នកខ្ញុំបាទ Marine One គឺអត់ដែលមានបញ្ហាគ្រោះថ្នាក់នោះទេបាទបញ្ហាបច្ចេកទេសដូចជាធ្លាប់មានបាទតែបញ្ហាគ្រោះថ្នាក់ដល់អាយុជីវិតឬក៏ធ្លាប់មានប៉ះពៀធ្លាក់អីគឺអត់ដែលមានជាដាច់ខាតប្រវត្តិសាស្ត្រនៃការបើក Marine One បងប្អូនអ្នកខ្ញុំបាទអូខេបងប្អូនអ្នកខ្ញុំអញ្ចឹងសួរថានៅពេលដែល Marine One អាយុច្រើនអញ្ចឹងហើយនៅប្រើបានស្អាតប្រើបានល្អម្លឹងម្លឹងអីក៏អស់ចាម្លេះតាមពិតទៅមិនអស់ចាទេដោយសារតែមែនតែនទៅក្រសួងការពារជាតិសហរដ្ឋអាមេរិកធ្លាប់បានស្នើឲ្យមានការផ្លាស់ប្ដូរតាំងពីជំនាន់2002បងប្អូនបាទបងប្អូននេះគឺជាអនាគត Marine One សេរីថ្មីវាគឺជាឧទ្ធម្ភពីកញ្ចក់ដែលត្រូវបានផលិតឡើងដោយក្រុមហ៊ុន Sikorsky Sky Lockheed Martin នឹងប៉ុន្តែតាមពិតទៅគឺជាក្រុមហ៊ុនបុត្រសម្ព័ន្ធរបស់ Lockheed Martin ទេឧទ្ធម្ភពីកញ្ចក់នឹងមានឈ្មោះថា VH92 បាទវាជាឧទ្ធម្ភពីកញ្ចក់សេរីទំនើបសេរីថ្មីហើយដែលមានសមត្ថភាពខ្ពស់ហើយនៅក្នុងតម្លៃ23គ្រឿងគឺតម្លៃ$50,000បងប្អូន$50,000គេគ្រាន់តែដឹងថាឧទ្ធម្ភពីកញ្ចក់ Marine One សេរីថ្មីហ្នឹងគឺមានសមត្ថភាពអាចដឹកមនុស្សបាន19នាក់អញ្ចឹងច្រើនជាងមុនហើយអាចដឹកទម្ងន់បាន12តោនហើយបើកលឿនបាន306គីឡូម៉ែត្រក្នុងមួយម៉ោងហើយអាចបើកនៅក្នុងចម្ងាយ1013គីឡូម៉ែត្រនៅពេលចាក់សាំងមកពេញអញ្ចឹងបងប្អូនហើយសម្រាប់លក្ខណៈការពារខ្លួនប្រឆាំងនឹងមីស៊ីលអីគឺអត់មានបកស្រាយទេគ្រាន់តែគេដឹងថារបស់តែប្រធានាធិបតីសហរដ្ឋអាមេរិកជិះគឺសុទ្ធតែរបស់កម្ពុជាដែលមានសុវត្ថិភាពហើយគេរំពឹងថា Marine One សេរីថ្មីនឹងអាចលោកប្រធានាធិបតីជូបៃដិនជិះនៅឆ្នាំ2023អរគុណបងប្អូនអ្នកគ្នាវីដេអូនេះគឺចប់ប៉ុណ្ណឹងហើយខ្ញុំសូមអរគុណច្រើនបើសិនជាមានព័ត៌មានណាខ្វះខាតឬក៏មិនពេញលេងខ្ញុំបាទសូមអភ័យទោសផងដោយសារតែ Marine One មែនតែនគឺព័ត៌មានតិចមែនតែនត្រូវអានឯកសារច្រើនមែនតែនទម្រាំអាចសរសេរអត្ថបទបានប៉ុណ្ណឹងបើសិនជាស្រឡាញ់គាំទ្រកុំភ្លេចចែករំលែកវីដេអូនេះទៅកាន់មិត្តភ័ក្តិដទៃហើយកុំភ្លេចគាំទ្រខ្ញុំបាទតាមរយៈផលិតផលថែសុខភាព Premium និងផលិតផលថែសុខស្បែកវិសាខាអរគុណច្រើន